អនុញ្ញាតគ្រប់នឹងជម្រាបសួរទៅដល់ប្រិមិត្តទាំងអស់គ្នាបាទបាទពិសាបាយពេលព្រឹកនៅប្រិមិត្តបាទឥឡូវយើងមានជាអត្ថបទព័ត៌មានមួយទៀតដែលពាក់ព័ន្ធទៅនឹងមករយៈនេះគឺល្បីកីឡាករអេនតូអំបាសអ៊ីនថនភីនតូបងប្អូនគឺគាត់គឺជាកីឡាករបាទរបស់ប្រទេសថៃបាទដែលគាត់បានបង្ហោះនៅលើ Facebook Page របស់គាត់នោះគឺគាត់ថាបាទគុនខ្មែរគឺកាន់តែរីកចម្រើនទៅហើយបងប្អូនទាំងគ្នាដូច្នេះហើយបាទក៏រងការបាជីប្រមាថក៏តេះឌីលអំពីសំណាក់ប្រជាជនថៃច្រើនមែនទែនតែគាត់បានសរសើរគុនខ្មែរទាំងដែលគាត់នឹងរស់នៅប្រទេសថៃហើយគាត់គឺជាកីឡាកររបស់ថៃផងដែរក្រោយអំពីការបាខមមិនបែបឌឺដងជាប្រមាថទៅកាន់គាត់ក៏គាត់បានតបទៅវិញចុកចុកបាទបងប្អូនបាទបងប្អូនប្រកាសជាបានជ្រាបហើយតែអ្វីដែលប្លែកនោះគឺតារារូបនេះគឺគាត់បានបង្ហោះថាគាត់នឹងគឺជាជនជាតិបាខ្មែរកាត់បារាំងបាថៃរយៈពេលតាំងពីឆ្នាំ2021មកម្លេះប្រិមិត្តទាំងអស់គ្នាសូមបញ្ជាក់ថាកាលពីឆ្នាំ2021បាទលោកអ៊ីនធនភីនថូបានសរសេរនៅក្នុង Facebook Page របស់លោកបាថាលោកគឺជាកូនកាត់បារាំងខ្មែរពលគឺមានម្ដាយជាខ្មែរកាត់បារាំងបាទដែលរូបគេបានកើតនៅប្រទេសបារាំងនឹងផ្លាស់មកនៅប្រទេសថៃតាំងពីកុមារភាពម្លេះដែលធ្វើឲ្យប្រជាជនថៃបាទនិងប្រជាជនខ្មែរទូការចាប់អារម្មណ៍យ៉ាងខ្លាំងហើយតារារូបនេះបានទម្លាយអំពីរូបថតគ្រួសាររបស់លោកជាពិសេសគឺរូបថតជីតារបស់លោកតែម្ដងអ្វីដែលកាន់តែឲ្យចាប់អារម្មណ៍បំផុតនោះគឺជីតារបស់លោកគឺលោកតាលុនណុនបាទលុនណុនបងប្អូនមិនមែនលុនណុលទេគឺជាអតីតមន្ត្រីយោធាជាន់ខ្ពស់មួយរូបនិងត្រូវជាប្អូនប្រុសរបស់លោកសេនាប្រមុខលុនណុលបាទបងប្អូនលុនណុននឹងគឺបាទគឺជាប្អូនរបស់សេនាប្រមុខបាទលុនណុលបាទបងប្អូនអតីតប្រធានថាបដីរបបសាធារណរដ្ឋខ្មែរបាទអីចង់ជាប់មាត់ប្រកឡើងតាមបានបាយពេលមិត្តបាទតាមបានបាយយ៉ាងរៀងតែដិតបងប្អូនអើយក៏រៀងស្អកកដែរហើយលោកភីនតូនឹងក៏បាននិយាយថាបាទគឺរូបថតបាទនេះគឺរូបថតលោកតាខ្ញុំតែខ្ញុំមិនដែលបានស្គាល់គាត់នោះទេប៉ុន្តែខ្ញុំបានទៅលេងគ្រួសារខ្ញុំខ្លះកាលពីមុនហើយខ្ញុំគិតថាខ្ញុំនឹងអាចត្រឡប់មកវិញក្នុងពេលឆាប់ឆាប់នេះបាទបងប្អូនទាំងគ្នាពាក់ព័ន្ធទៅនឹងប្រជាជនថៃគឺខ្ញុំសូមនិយាយបន្តិចចាក់ប្រធានបទបន្តិចប្រិមិត្តប្រជាជនថៃគឺគាត់មួយចំនួនច្រើនហ្នឹងគឺគាត់រិះគន់អត់គិតទេអត់រើសមុខទៅមកបងប្អូនអត់រើសមុខទេបាទសូម្បីតែកីឡាករថៃរបស់ខ្លួនឯងដែរមកវាយនៅកម្ពុជាស៊ីហ្គេមច្រឡំបងប្អូនអលស្តាច្រឡំស៊ីហ្គេមគុនខ្មែរអលស្តានេះបាទដែលទើបតែបញ្ចប់ទៅថ្មីថ្មីដែលលោកគ្រូសនអេលីតនេះគឺជាស្ថាបនិកនិងជាអ្នករៀបចំកម្មវិធីគុនខ្មែរអលស្តានេះឡើងបន្ទាប់អំពីបាទកីឡាករថៃបាទបានវាយចាញ់ខ្មែរជាច្រើនគូដូចជាពេជ្រសម្បត្តិដូចជាគូមុនសខុចបាទគឺចាញ់ច្រើនគូតែម្ដងបាទបងប្អូនហើយប្រជាជនថៃនេះមិនថែមទាំងលើកទឹកចិត្តដល់កីឡាកររបស់ខ្លួនដែរប្រកួតចាញ់ទីមានតែស្ដីបន្ទោសឲ្យគាត់មានតែជេរប្រមាថគាត់ថាប្រមោគ្នាមកវាយនឹងចង់បានលុយរបស់ខ្មែរបាទចង់បានលុយខ្មែរហើយបានទៅនាំគ្នាវាយទាំងវងអញ្ចឹងហើយវាយមិនឈ្នះខ្មែរបាទហើយថាកីឡាករថៃដែលមកវាយនឹងខ្មែរគឺជាកីឡាករលំដាប់រយរយលំដាប់អន់លំដាប់ជូក្រោយទេអញ្ចឹងណាប្រិមិត្តហើយកីឡាករមកវាយនឹងខ្មែរសុទ្ធតែកីឡាករខ្លាំងដូចកៅណាសេកសាន់អីប៉ុណ្្នឹងបាទបងប្អូនគឺសុទ្ធតែកីឡាករខ្លាំងមិនធម្មតាទេណាបាទឥឡូវនេះថៃបានប្រតិកម្មទៅនឹងលោកភីនថូនេះទៀតបាទតែទាំងដែលគាត់នឹងមិនបានធ្វើអ្វីសោះគាត់តែបង្ហោះពីការនិយាយថាគុនខ្មែរកាន់តែរីកចម្រើនបរទេសកាន់តែស្គាល់ប៉ុណ្ណឹងបាទហ៊ានថាគាត់ជេរប្រមាថគាត់ក៏ទៅថៃខ្ញុំគាត់ថាឮគេថាណាកាលមុនថាប្រជាជនថៃអូគាត់បើចេះស្រឡាញ់ខ្មែរចេះស្រឡាញ់អីពីខ្មែរទៅយុបយលតែដល់ពេលមែនដល់ពេលមែនតែនទៅចាញ់ខ្មែរចាញ់ខ្មែរទៅមកបាទចាញ់ខ្មែរទៅមកជាជនខ្មែរទៅបីជាវាយចាញ់ក៏មិនដែរទៅជេរដែរក៏មិនដែរទៅស្ដីឲ្យកីឡាករដែរ
ba miền tây lương tất chất rồi ông thăm ạ chỉ lôi chỉ cả đầm bay chia ba chấm ngư chia ba ở ông thăm lôi đầm bay tính năm sáu cây nè bị mất ở đây nhớ à đừng nâng về lại nâng ạ ba tạm biệt.